បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានមកថ្មីថ្មីនឹងជំរាបជូនដែលមានចំណងជើងថាលោកខេមរៈសិរីមិនទទួលបានរថយន្តយ៉ាងថ្មីស្រឡាំងពីក្រុមហ៊ុន Mazda ដើម្បីទៅចូលរួមកម្មវិធីបាទមុននឹងប្រិមិត្តនឹងពុកម៉ែបងប្អូនទាំងអស់មុនស្ដាប់ព័ត៌មានបាទជុំកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទកំពូលតារាចម្រៀងខេមរៈថៃហៅលោកខេមរៈសិរីមិនអតីតតារាចម្រៀងប្រចាំផលិតកម្មរស្មីសាន់ Sunday ក្រោយមកផ្លាស់បដូរទ្រនំថ្មីមកកាន់ផលិតកម្មរស្មីហងមាសធ្វើឲ្យរូបលោកកាន់តែឡើងកោតបន្ថែមទៀតក្រោយពេលដែលរូបលោកបានបញ្ចេញបទចម្រៀងថ្មីថ្មីជាច្រើនដូចជាបទធុញបងមែនទេជាដើមមិនត្រឹមតែប៉ុណ្ណោះរូបលោកក៏បានក្តាប់តំណែងជាចេតក្នុងកម្មវិធីប្រឡងសមត្ថភាពចម្រៀងលំដាប់ថ្នាក់ពិភពលោក X Factor Cambodian បន្ថែមទៀតផងដោយឡែកស្រាប់តែមុននេះបន្តិចនៅថ្ងៃទី17ខែតុលាឆ្នាំ2019កំពូលតារាចម្រៀងខេមរៈសិរីមន្តត្រូវបានក្រុមហ៊ុន Mazda បានតែងតាំងជាទូតឆន្ទៈដោយបានផ្ដល់រថយន្តយ៉ាងថ្មីស្រឡាំងមួយគ្រឿងសម្រាប់រូបលោកថែមទៀតផងក្នុងនោះផងដែរយោងទៅតាមរយៈគេហទំព័រ Facebook Page របស់លោកខេមរៈសិរីមន្តបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាមកទល់ទទួលបានរថយន្ត Mazda ថ្មីស្រឡាំងដើម្បីចូលរួមកម្មវិធីល្ងាចនេះបាទជួបគ្នាជាមួយនឹងខ្ញុំបាទខេមរៈសិរីមន្តនៅ Mazda Showroom សាខាមូនីវងក្នុងកម្មវិធីចុះហត្ថលេខាទូតឆន្ទៈជាផ្លូវការរបស់ក្រុមហ៊ុន Mazda ប្រចាំប្រទេសកម្ពុជាចូលរួមដោយសេរីថ្ងៃទី17ខែតុលាខាងមុខនឹងចាប់ដើមនៅម៉ោង3រសៀលតទៅមិនត្រឹមតែប៉ុណ្ណោះបងប្អូនអាចចូលរួមកម្មវិធីនោះនឹងមានឱកាសពិសេសជិះរថយន្ត Mazda ទៅញ៉ាំស៊ុបនៅលើតុក Digital Seat Hot Pot ជាមួយខ្ញុំបាទផ្ទាល់ complete mention មិត្តភ័ក្តិឲ្យបានទាំងអស់គ្នាណាបាទឥឡូវនេះលោកខេមរៈសិរីមន្តមកខាងក្រុមហ៊ុន Mazda បានជូនរថយន្តមួយគ្រឿងដល់ថ្មីស្រឡាំងទៅលោកខេមរៈសិរីមន្តផងដែរបាទបាទថ្មីមែនតែនបាទប្រិមិត្តបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា